ាស់ណាហេធ្នមបំពេមីមេមណៃចិន្តាស្នេហ៍ព្រៀបបាប្រដៅរីកការូបរាមរានឹងជីវ៉ាដូចមីអំបាញ់មេអំបាញ់ស្មោះស្ម័គ្រនឹងគ្នាទូវេទនីខំពុះពីតទៅទូស្លាប់ទុនតែបេះដូងក្តៅត្រសោទៅជួបជួបភ្លៀងមិនអៀងចិន្តាទូរស់នៅប្រាំងរៀងរាំងឬយប់ងងឹតយើងរក្សាទួងចិត្តនឹងស្នេហាគង់ដល់ថ្ងៃរដូវការីស្រស់ថ្លាយើងពីកាយាផុតទុក្ខាផុតសៅមងនេះហើយជីវិតស្នេហ៍ពិតបងនឹងរូបស្រីយើងស្មោះស្ម័គ្រហារតីពីអង្គីសូមឲ្យស្នេហ៍យើងបានជួបឋានសុខសួគ៌គីពលអោឆាតភ្លឺថ្លាដូចជាមេអំបៅកាន
ណាមុំស្ដាប់រយំនឹងខ្មុំក្រេបកាជាសុវណ្ណរាជាវាសនាស្គាល់គង្គាបូស្រាជូភ្នំឆ្លងតាមបងកាត់ទឹកថ្លាឆ្វេងទឹកលេងស្ដាប់ភ្លេងហងនំគឺជាភ្លេងទឹកជ្រងដងភ្នំអូប្រគំខត់ដំឡាយើងអូអូយកជំនោមិនដូWhistle go.
នេះមានកិត្តិយសណាស់ដែលនាំមកជូនជំនុំរបស់មានចំណងជើងថារមញីកែងជើងបាទសូមរីករាយដល់តតមីកែងជើងជើងរមញីកែងជើងអូអូមីកែងជើងតជើងរមញីកែងជើងអូអូមីកែងជើងតជើងរមញីកែងជើងអូអូមីកែងជើងតជើងរមញីកែងជើងThank you.
្លោះស្មោះអូនឈឺបងចុះប្រុសមិនចេះកោហងរោគត្រីពីសេះបងនេះចេះប្របងរោគត្រីពីសេះបងនេះចេះប្របងស្រឡត់ឡត់អើយបានត្រីរងត្រីទូលថ្ងៃមុនប្របងវត្តពោះជាប់ត្រីកន្ត្រប់កុំកាច់ណាស់ណាមានស្នេហ៍រងៀបការចាកុំកាច់ណាស់ណាមានស្នេហ៍ស្លាញ់អីសាច់អូនមានខ្មៅអើអាណានៅបងនឹងធ្វើតែស្រែចំចាយើងរួមជុំគ្នាខែរងៀបការចាយើងរួមជុំគ្នាខែរងៀបការចាត្រចាំងអីអើយត្រចាំងកាយាអំទូកមួយក្តាប់អណាបែកញៀងមិនខានកុនធឹមមិនលោឡំពួកយើងរួមកំសាន្តកុនធឹមមិនលោឡំពួកយើងរួមកំសាន្តទាំងចិត្តផ្ដាច់ញើត្រូវតែខ្លាហានអណានៅថ្ងៃណាពិតជាបានជោគជ័យWe'll be right back.
ូមលៀបសបល់ចំពោះដល់អស់លោកលោកស្រីទាំងអស់ដែលបានចូលរួមក្នុងពិធីនេះហើយសូមថ្លែងអំណរគុណដល់ជួយជឿចំពោះវត្តមានអស់លោកឯកឧត្តមអស់លោកលោកស្រីទាំងអស់ដែលបានចូលរួមក្នុងពិធីមង្គលការរបស់គុំបានគុំប្រុសក៏ដូចជាគុំស្រីនៅក្នុងកម្មវិធីថ្ងៃនេះហើយចង់ជាកិត្តិយសដល់តំណតំណាដែលបានវត្តមានដល់ឧត្តមឧត្តមចំពោះលោកស្រីថ្ងៃនេះហើយចំពោះនៅបាយពីទីទេមានថ្លៃណាស់គុំតាជាជ្រៅចំពោះវត្តមានដែលអស់លោកបានចំណាយពេលវេលាដ៏មានសំខាន់ដែលបានជួយចូលរួមក្នុងពិធីមង្គលការកូនសាក់កូនប្រុសកូនស្រីរបស់ប្រជាជនឡាយតាមតំបន់សូមឲ្យលោកបន្តទៅនៅដៃសុខដៃចម្រើនប្រកបទៅការរំទទួលជាទុកបានជោគជ័យរៀងរហូតតរៀងទៅបាទអរគុណបងសំឡងសូមថ្លៃណាស់គុំអស់ហើយសូមជួយជួយឲ្យបាហូបសាឲ្យបាសុខសប្បាយហើយទទួលទានទៅទៅវិញទៅវិញសវត្ថិភាពអរគុណច្រើនតំណាងឲ្យអ្នកជឿតាមទីសូមអរគុណច្រើនបាទសូមអរគុណអាចមកទៅទៅទៅដល់បងប្អូនដែលចង់ឲ្យមានសុខភាពទុកមនុស្សតាមរសាវីសូមអរគុណចា៎ណាបាទមកបលែងដៃគាត់មកជួយសម្រាប់បន្តទៀតមកអរគុណបាទបងគាត់ហើយឆាប់មានទូដូចគាត់ដែរបាទចាំសូមអរគុណសូមជួយតារាគូស្វាមីប្រជាជនសូមជួយតាមឡើងមើលតម្រងអរគុណបាទចាំសូមអរគុណទីគូស្វាមីជាចឹងតអអ្វីបាទចេញតែពីចាំបាត់ទេបាទក្នុងអារម្មណ៍ក្នុងចិត្តបងគាត់បាទចាំសូមអរថ្ងៃមង្គលយើងទីនោះបាទបងប្រាថ្នាគូស្វាមីណាបាទអឺបាទគូស្វាមីចង់បានអីចង់បានទីចង់បានណានបានណានហើយបានយកទៅដល់ដល់សូមសាសុខក្នុងសមរណ៍ចូលទៅជាមួយប្រជាជនបងសូមជួយឡើងលើព្រឹត្តិការណ៍នេះបានរបស់ក៏លោកអាយតមជឿមុខលោកស្រីហើយអ្នកទាំងអស់បានចូលរួមក្នុងការបង្កើតការអបអរសាទរសូមឲ្យបងប្អូនទាំងអស់ព្រមបានលើកបងប្អូនសមាជិកតែជាសមាជិកទាំងអស់មកក្នុងនេមានចាប់ការនេះបងប្អូនបងប្អូនណាតែគាត់ទៅតាមគ្នាណាបាទខ្ញុំបាទសូមអធិស្ឋានបាទគាត់ទៅមុនស្រីគ្នាបាទគាត់ទៅខ្ញុំតាមតែបងប្អូនបាទបាទ1 2 3 4បងប្អូនចាំណាឲ្យប៉ះមុខគេបងយល់បាទ1 2 3បាទគុនព្រឹកទៅជូនពរទៅដល់បងប្រុសបងស្រីណាបាទសូមឲ្យបងទាំងពីររស់ស៊ីបានថាមានអូន
មកមកនេះដាក់មិនណៃមកកូនប្រមុំរស់មានបានឆាប់មានកូនអើកូនទៀតតែកូនទៀតអស់ហើយកូនទៀតក្រុមនេះI'm not afraid to die.
Bye.
សេរីស្លងដៃបាទจ้า
តឲ្យខ្វាក់ចិត្ត